ាបសួរពុកម៉ែបងប្អូនចាស់ខ្ញុំសូមនាំពុកម៉ែបងប្អូនឲ្យដឹងពីអត្ថប្រយោជន៍នៃផ្លែប័រចាអត្ថប្រយោជន៍នៃផ្លែប័រគឺយើងមិនគួរឲ្យជឿពីសារផ្លែប័រសុទ្ធមួយខែពេញផលិតផលទទួលបានចុងក្រោយគឺហួសពីការរំពឹងទុកដោយក្នុងនោះ1គឺជួយកម្ចាត់កូលេស្តេរ៉ុលអាក្រក់2ជួយរាងកាយទប់ទល់នឹងការពូនផ្ដុំរស់នៅរបស់ប៉ារ៉ាស៊ីតចង្រៃទី3ទប់ស្កាត់មហារីកជួយឲ្យស្បែកចាំនិងទប់ទល់ជំងឺច្រើនមុខទៀតដោយសារវាផ្ទុកវីតាមីន C, K, E និង B 4ជួយរក្សាសុខភាពភ្នែកធ្វើឲ្យភ្នែកមើលច្បាស់ល្អ5ជួយសម្រកខ្លាញ់ក្បាលពោះដោយហេតុនេះគុណសម្បត្តិផ្លែប័រមានច្រើនអាណ័យច្រើនបែបទៀតដូច្នេះសូមកុំភ្លេចទទួលទានផ្លែប័រឲ្យបានទៀងទាត់រាល់ថ្ងៃដើម្បីសុខភាពជារួមនិងសម្រស់ផងដែរចាអរគុណសម្រាប់ការតាមដានទស្សនាសូមជូនពរឲ្យពុកម៉ែបងប្អូនជួបតែសេចក្តីសុខគ្រប់ទិវារាត្រីជម្រាបលា